ព្រោះថាផ្សារនេះជាផ្សាររបស់អញការត្រួតត្រានៅទីនេះកម្មសិទ្ធិរបស់លោកស្រីឆាឆាយ លោកស្រីជាម្ចាស់ផ្សារពួកណាតែលោកស្រីយល់ដល់អ្នកក្រដូច្នេះលោកស្រីមានប្រាក់ហើយលោកស្រីមានទ្រព្យមានរូបសម្ផស្សស្រស់ស្អាតសូម្បីតែមានពេជ្រតែលោកស្រីពាក់លោកស្រីសូមលោកស្រីអាណិតដល់ខ្ញុំតែ500ទេឲ្យខ្ញុំមកគ្រួសារខ្ញុំអត់ណាស់ ណែបាត់ស្ដាប់គ្នាទេ អឺងាប់បាត់អូអាអីមានកូនបាត់ហ่ะ អឺ ណែ ពូជអញពូជមុនហ៎ អត់ស្ដាយបងប្អូនទេ អី នេះក្មេងកុំឆ្លើយណា អីកូនបងអូនគេកូន ចាំនេះខ្វះការអត់ទៅណា មិនមែនទេលោកស្រីមកពីលោកស្រីរុញខ្ញុំមុនទើបអូនខ្ញុំការពារខ្ញុំទេ បានហើយចេញទៅឬក៏នឹងឯងចង់ឲ្យបើព្រាវដំណឹងរបស់ខ្ញុំធ្វើបាបនឹងឯងបើនឹងឯងចង់សុខក៏អញ្ជើញចាចេញចុះ ប្រាក់500លោកស្រីមិនឲ្យក៏បានប៉ុន្តែខ្ញុំសូមប្រាប់លោកស្រីណា ប្រាប់មកចាស់ លោកស្រីធ្វើចរិតក្រពៀននេះมันស័កសមនឹងកិត្តិយសมันស័កសមនឹងទ្រព្យសម្បត្តិដែលលោកស្រីមាននោះទេ អញកំរិះអា มันត្រឹមតែកម្រិះទេមានយាតអន់ខ្ញុំគិតដែរទោះបីជាខ្ញុំក្រថោកទាបប៉ុន្តែខ្ញុំសូមប្រាថ្នាថ្ងៃមុខថ្ងៃក្រោយខ្ញុំមិនចង់ជួបមុខលោកស្រីនោះទៀតទេ កន្លះអាកន្លះ ចុះខ្មោចខាងណាចូលហ៎ សំលៀកបំពាក់សំនឹងកិត្តិយសគេឈ្មោះល្បី តែអន់ចរិត អន់ច្រឹកក្បាលអីគេ ធម្មតាគ្នាខំដាំតំណាំបានតិចតួចគ្នាយកមកលក់ដូរជាអង្គដូរជាលុយហើយថ្ងៃច្រាស់អត់ឲ្យលុយ អាបកាចោហ៎ ហើយអួតអ្នកមានអីមកចង្អុលអញអីអីមកចិត្តអីអាអី អញចូលលេងចឹង អីហេ អញចូលលេងចឹង អីហេ កាន់ជើងវាសបាត់ចុះគិតទៅអ្នកក្រអ្នកខ្សែវាកាន់ជើងអ្នកគ្នាវាទេ ទោះតែក្រក៏អញមិនស៊ីបាយរបស់នាងឯងដែរ តួអញមានបាយហេងស៊ីអញអោយស៊ីដែរ អញខ្ពើមស៊ីផង500អត់មានលុយឲ្យគេផងអូម៉ាក់មិនចោលពីងហ៊ីងអី អើយអើយស្អាតតុកលោកនេះយ៉ាងម៉េចហើយវាបារឿងអី ចេញមករឹកឲ្យហំតែចរិត ច្រឹកបាច់ អន់ជាងអាចមន់ខ្មៅប៉ែក អើយអាខ្មៅប្រេក បើមិនគ្មានលុយទេមិនក៏ច្រាស់បោះ ណែអញមកសានេះ មាត់ឲ្យញាត់ មាត់អញ អូអញឆ្ងល់ចេះរស់ដែរទៅអង អញថាណាគេហង ណា អញថាយ៉ាងម៉េចថាឲ្យហងថាណាគេ អញថាថ្ងៃហ្នឹងអឺអត់ដឹងខ្យល់អត់ដឹងគេថាឲ្យហងអូចង់មកចង់មកឈួតចឹង ចេញទៅ ទល់មុខគ្នាប៉ុណ្ណឹងគេថាឲ្យប៉ុណ្ណឹងហើយថាឲ្យណាគេអឺមានស្អីគេនេះ ណែកុំអញខាងណាប្រយ័ត្នបាច់កងទៅ ខឹងឲ្យងាប់ទៀតក៏អញអត់ដឹងដែរ ឬក៏ តែអញហ៊ានតែខឹងមិនតិចគេដឹងលហើយ ដឹងយ៉ាងម៉េច ថោកអើយថោក អើយ អត់មានខោងាប់លីហងទេណា